ដល់មានអីចង់បង្ហាញអំពីវិសាទតទៀតលោកគ្រូអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានដបណាមានអានេះឆ្នុកដបហ្នឹងណាចានេះសមអានេះដបជាគុះចាជាគុះហ្នឹងទៀតហ្នឹងណាខ្ញុំចង់បង្ហាញដល់គ្រូពីវិសាទមួយដែលតាក់ទងជាមួយនឹងលំនឹងលំនឹងហ៎បាទលំនឹងតែលំនឹងនេះផ្ដោតធ្ងន់ទៅលើសមចាណាធ្វើយ៉ាងម៉េចខ្លះមកតែគ្រូមានសម្ភារៈប៉ុណ្ណឹងចាអ្នកគ្រូអាចធ្វើឲ្យសមនឹងមានលំនឹងបានណាលើមកដបមកយើងនេះដាក់សមឲ្យមានលំនឹងលើមកដបបាទសម្រាប់សម2ហ្នឹងមានលំនឹងលើមកដបព្រោះឲ្យវាធ្លាក់ចុះមកណាខ្ញុំគិតថាធ្វើយ៉ាងម៉េចនៅគ្រូសាក់ដបងធ្វើព្រាវហ្នឹងមើលតាមអ្នកគ្រូគិតឃើញធ្វើយ៉ាងម៉េចដាក់សមយ៉ាងម៉េចឲ្យមានលំនឹងក្នុងនេះនេះអត់នឹងទេបាទធ្វើយ៉ាងម៉េចឲ្យវាសមនឹងនឹងលើមកដបហ្នឹងខ្ញុំគិតថាមិនអាចទេបាទបើខ្ញុំដាក់សមត្រួតលើគ្នាអញ្ចឹងខ្ញុំអាចធ្វើឲ្យមានលំនឹងទេចាចានឹងដាក់មិនបើជួនក៏មានវិធីផ្សេងទៀតហ្នឹងដាក់ទៅផ្លុកចូលបាទដាក់អញ្ចឹងចូលហ្នឹងមានឲ្យមានលំនឹងណាលោកគ្រូបាទអញ្ចឹងខ្ញុំធ្វើមិនមានលំនឹងវាមានជាគូទៀតគាត់វាតាក់ទងជាគូទៀតហ្នឹងអញ្ចឹងហ៎បាទអត់ដឹងធ្វើយ៉ាងម៉េចទេអត់ដឹងធ្វើយ៉ាងម៉េចចាលោកគ្រូអាចបង្ហាញបានទេអញ្ចឹងដើម្បីធ្វើឲ្យសមមានលំនឹងនៅលើមកដបហ្នឹងណាចាមួយយើងយកឆ្នុកណប់នេះមកយកសមណោអូដោតសងខាងចេះបាទដោតនេះគ្រូណោតហើយសម្រាប់ណោតទៅមើលណាចាណោតហ៎ចាណោតសងខាងណាហើយយើងដោតទៅមកខាងដាក់ទៅធ្លាក់ដែរឡាអូបាទចាអញ្ចឹងយើងដោតវាទៅសងខាងហើយជើងគូទៀតហ្នឹងគ្រូនេះជើងគូនេះគ្រូដាក់មិនដើម្បីឲ្យវាជាប់នឹងមាត់ដបជាប់មាត់ដបហ៎បាទគ្រូចង់ដាក់យ៉ាងម៉េចដែរដាំពីលើហ៎លោកគ្រូហ៎តែវាជាប់មាត់ដបដាក់ខាងនេះហ៎គេក៏ដាក់ខាងនេះខ្ញុំឥឡូវខ្ញុំដាក់ខាងនេះណាបាទដាក់ស្មានគ្រូដាក់សាកមើលទៅអានឹងមានបាទសុកជាប់ហ្នឹងហុកវាចូលទៅកប់ទៅបាទចាហើយគ្រូដាក់លើមាត់ដបជាប់អត់ដាក់គងចឹងគ្រូបាទដាក់ចឹងអូអាទីលគ្រូអត់ជាប់ចាបាទជាងនេះនេះបើគ្រូដាក់ខាងនេះវិញនេះវិញណាចាហ៎ខ្ញុំដាក់មកដល់មកដល់វាល្អណាចាឃើញលំនឹងផងចាហ៎អញ្ចឹងគ្រូថាគាត់ថាហេតុអីមានលំនឹងអញ្ចឹងតែវាមានលំនឹងតើវាមានទីជុំទម្ងន់របស់វាទីជុំចាប់វាទីជុំទម្ងន់មានកន្លែងណាគេគិតថានៅកន្លែងណាទីជុំទម្ងន់វាបាទឯគ្រូដែរមើលគេដើរលើខ្សែពួរហ្នឹងអូសិរហស្កម្មហ៎ដែរតាគេដើរខ្សែពួរគេមិនតាងដៃហ្នឹងហើយគេមិនទាំងគាត់គេកាន់ឈើតានេះអានេះដូចដៃគេតាងចឹងអូចាតានេះចាប់ទុកដូចជាខ្សែចឹងណានេះខ្លួនមនុស្សចឹងគេដើរហ៎ចាណាចឹងទីជុំមុននៅកន្លែងណាទីជុំទៅមុននៅសងខាងរបស់សងហ្នឹងនៅសងខាងសងហ៎ចាហេតុទីជុំមុនខ្ញុំគិតថាមានតែមួយនៅណាវាអាចមានពីរនៅសងខាងចឹងអូបាទចានៅកន្លែងណាចឹងមើលគិតមើលឥឡូវនេះគូគិតថានៅកន្លែងណានៅនេះឬនៅនេះឬនៅនេះឬក៏នៅលើធ្វើគូសនេះខ្ញុំគិតថានៅឆ្នុកនេះតែម្ដងចាអញ្ចឹងបើខ្ញុំដកជាគូចេញគ្រូដាក់ជាប់តែនៅឆ្នុកអត់អត់អញ្ចឹងវាមាននៅលើជាគូចាមាននៅលើជាគូហ្នឹងនៅលើអាដងជាគូនេះណាបាទអញ្ចឹងអូម៉ាថាបើខ្ញុំដុតជាគូហ្នឹងឲ្យវាឆេះណាគ្រូនឹងដុតជាគូហ្នឹងណាគ្រូគិតថាហ្នឹងធ្លាក់អត់អ
អូតាឈឺគូឆៃខ្ញុំគិតថាធ្លាក់អីពីព្រោះខ្ញុំគិតបានខ្ញុំគិតចឹងខ្ញុំគិតថាវាអាចជាប់គ្នាដោយសារឈឺគូហ្នឹងហើយមានអាឈឺគូខាងចុងនោះពណ៌ក្រហមអញ្ចឹងចឹងខ្ញុំសាក់ដុតតែហ្នឹងណាចានេះគាត់គ្រូអាចដុតបានទេនេះគ្រូដុតមកអញ្ចឹងហ៎បាទដុតឈឺគូឲ្យឆេះតិចអូដល់ហើយគឺឆែកបានឆ្ងាយតែខ្ញុំឃើញពេលដែលឆែកទៅវាអត់ធ្លាក់ហ្នឹងចាមុនខ្ញុំគិតថាពេលក្បាលជើងគោះហ្នឹងឆែកច្បាស់ជាធ្លាក់ហើយបាទអញ្ចឹងតែខ្ញុំគិតថាយ៉ាងម៉េចហ្នឹងវាអត់ធ្លាក់ហ្នឹងបើអញ្ចឹងមានតែចំណុចដែលចង់ជើងគោះប៉ះមាត់ដងបន្តិចហ្នឹងមានជាទីប្រជុំទម្ងន់ជាទីប្រជុំទម្ងន់បោះសំទាំងពីរហ្នឹងចាបាទនៅគោះគិតហ្នឹងវាដូចជាភ័ន្តច្រឡំតិចនេះគ្រូណាចាតាមពិតកន្លែងមាត់ដងហ្នឹងជើងគោះហ្នឹងវាមិនមែនជាទីប្រជុំទម្ងន់ទេអូអញ្ចឹងកន្លែងណាវិញគាត់ថាជាកន្លែងដែលមានបដកម្មវាឈើហ្នឹងហើយនឹងមាត់ដងនេះចាវាធ្វើឲ្យវាបដកម្មនេះនោះចាចាអញ្ចឹងទីប្រជុំទម្ងន់ហ្នឹងមាននៅក្នុងខោអូនៅក្នុងខោណាចានៅខាងក្រោមនៃជើងគោះមកដកមកយើងទេតែថាទីជួងគោះវាអាចនៅក្នុងដកចាណាអាចនៅក្នុងដកយល់ណាចាបាទអញ្ចឹងអ្នកគ្រូថាយកដៃប៉ះតិចមើលថាវាជ្រុះអត់ខ្ញុំប៉ះឆ្នុកហ្នឹងប៉ះប៉ះតិចទៅប៉ះខ្លាំងតិចហ្នឹងប៉ះតិចទៀតណាខ្លាំងទៀតណាប៉ះសងបាទនេះប៉ះសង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 ប៉ះទៅប៉ះទៅហេចាខ្លាំងនេះទៅបានហ៎បាទហ៎ចាប៉ះដូចតិចតិចដល់ប៉ះវាខ្លាំងហ្នឹងហ៎ហ៎នេះគាត់ថាដែរវាអត់អត់អត់ធ្លាក់វាប៉ះដែរអូបើយើងប៉ះឲ្យវាមិនធ្លាក់អញ្ចឹងលំនឹងខ្ញុំគិតថាជាលំនឹងសុខបាទលំនឹងសុខនេះគាត់ថាលំនឹងសុខដោយសារនេះពេលយើងបន្លាយមកដកចំក្រងណាចាបន្លាយចំក្រងមកហីអានឹងវាមានបដិឡាំងបដកម្មទៀតឡើងទៅលើខ្ញុំចាចាកម្លាំងទាំងពីរហ្នឹងយើងមិនបាច់និយាយយើងដឹងថាបោកចូលគ្នាវាស្មើសូន្យហ្នឹងចាតែយើងបន្លាយមកនេះវាកាត់តាមទីប្រជុំមុនមកវាហ៎ចាមិនយើងថាទីប្រជុំមុននៅក្នុងដកចាអញ្ចឹងពេលយើងបន្លាយអាចំណុចប៉ះវាមកចូលមកក្នុងបាទគម្រោងនេះចាឃើញឃើញថាទីប្រជុំមុនវានៅលើអាលើអាខ្សែដែលយើងបន្លាយហ្នឹងចាចាហ្នឹងវាហៅថាលំនឹងសុខចាណាចាលោកគ្រូបាទ